រទស្សនិកជនជាទីគោរពអ្នកនាំពាក្យក្រសួងការពារជាតិបានអំពាវនាវដល់ប្រជាប្រដ្ឋនៅស្រុកជុំគិរីក៏មានការភ្ញាក់ផ្អើលចំពោះសមយុទ្ធហនុមានមាសឆ្នាំ2019នៅខែក្រោយដោយកម្ពុជានឹងរៀបចំសមយុទ្ធបាញ់ក្រពិតហនុមានមាសលើកទី4នៅទីលានដេជោសែនជុំគិរីស្ថិតនៅភូមិត្រពាំងវែងឃុំត្រពាំងវែងស្រុកជុំគិរីខេត្តកំពតរយៈពេល6ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី8ខែឧសភាឆ្នាំ2019អ្នកនាំពាក្យក្រសួងការពារជាតិនាយឧត្តមសេនីយ៍ឈុំសុជាតិនៅថ្ងៃទី25ខែមេសាឆ្នាំ2019បានបង្ហាញខ្លឹមសារនៃសមយុទ្ធហនុមានមាសឆ្នាំ2019នៅស្រុកជុំគិរីខេត្តកំពតជាមួយគ្នានេះលោកបានអំពាវនាវដល់ប្រជាពលរដ្ឋដែលរស់នៅតំបន់នោះកុំឲ្យមានការភ្ញាក់ផ្អើលចំពោះការធ្វើសមយុទ្ធរយៈពេលខ្លីនេះឲ្យសោះនាយឧត្តមសេនីយ៍ឈុំសុជាតិបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាសូមអំពាវនាវដល់ប្រជាពលរដ្ឋដែលរស់នៅតំបន់វកហ្វឿនក្នុងស្រុកជុំគិរីខេត្តកំពតក៏មានការភ្ញាក់ផ្អើលចំពោះការបាញ់សមយុទ្ធនេះហើយក៏ស្នើសុំបងប្អូនយោគយល់បើសិនជាការធ្វើសមយុទ្ធមានសម្លេងរំខានមួយរយៈពេលខ្លីកម្ពុជានឹងរៀបចំសមយុទ្ធបាញ់ក្របពិតហនុមានមាសលើកទី4នៅទីលានបាញ់ក្របពិតដេជោសែនជុំគិរីស្ថិតនៅភូមិត្រពាំងវែងឃុំត្រពាំងវែងស្រុកជុំគិរីខេត្តកំពតរយៈពេល6ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី8ខែឧសភាឆ្នាំ2019ពិធីបើកសមយុទ្ធហនុមានមាសឆ្នាំ2019នឹងធ្វើឡើងនៅថ្ងៃទី3ខែឧសភាក្រោមអធិបតីភាពឧត្តមសេនីយ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានកងទ័ពជើងគោកចំណែកពិធីបិទសមយុទ្ធនេះនឹងធ្វើឡើងក្រោមអធិបតីភាពនាយឧត្តមសេនីយ៍វង្សពិសេនអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទនាថ្ងៃទី8ខែឧសភាឆ្នាំ2019នាយឧត្តមសេនីយ៍ឈុំសុជាតិបានបញ្ជាក់ថាហនុមានមាស2019ត្រូវបានធ្វើឡើងដើម្បីពង្រឹងសមត្ថភាពចំណេះដឹងបណ្ដាជំនាញដល់នីតិហានរងនិងពលទាហាននៃកងទ័ពជើងគោកក្នុងកិច្ចការពារបូរណភាពទឹកដីនាពេលបច្ចុប្បន្ននិងអនាគតសមយុទ្ធនេះក៏ជាការវាស់ស្ទង់សមត្ថភាពក្រោយពីធ្វើការវឹកហ្វឺនតាមបណ្ដាសាលានិងកងឯកភាពរួចផងដែរមួយវិញទៀតសមយុទ្ធហនុមានមាសនឹងជួយលើកកម្ពស់សមត្ថភាពគុណភាពផ្ដល់ចំណេះដឹងការងារសេនាធិការក្នុងការធ្វើសមយុទ្ធដល់កម្មសិក្សានាយទាហានសេនាធិការក្នុងការសហការរវាងប្រភេទតបនិងតបជំនាញក្នុងពេលវឹកហ្វឺនក៏ដូចក្នុងពេលប្រយុទ្ធថែមទៀតសមយុទ្ធហនុមានមាសឆ្នាំ2019នឹងមានកម្លាំងយោធាចូលរួមចំនួន1595នាក់ហើយអាវុធយុទ្ធភណ្ឌនឹងប្រើប្រាស់មានដូចជាកាំភ្លើងធំ152មីលីម៉ែត្រនិង122មីលីម៉ែត្រកាំភ្លើង23មីលីម៉ែត្រកាំភ្លើង37មីលីម៉ែត្រកាំភ្លើង BM21 RM70 រថក្រោះរពាសដែករថយន្ត8រថយន្តពន្លត់អគ្គិភ័យរថយន្តដឹកជញ្ជូនឧទ្ធម្ភេកចលៈ